យើងបានមកដល់សត្វប្រើសឆ្លាប់ដែលស្រាវជ្រាវបាញ់ដែលគឺពលីហើយពលីតិចពោមានឆ្អឹងខ្នងហើយនឹងក្បាលច្រើនពោនេះបើយើងគិតសន្តានទៅអាចថាកន្លះខែដោយសារថាមកអត់ទាន់លួយពោដោយសារនៅក្នុងទឹកហ្នឹងអត់ទាន់លួយដូច្នេះហើយពីនេះយើងបាំងស្គល់ដើម្បីទឹកកសល់ដល់សត្វប្រើសនេះហើយដល់អ្នកដែលបាញ់ច្រើនពោដូច្នេះសូមពពួរទេវតារុក្ខទេវតាអាកាសទេវតាភូមិទេវតាដែលថែរក្សានៅកន្លែងនេះដោយពេលនេះតាមមើលអ្នកណាដែលបានសម្រាប់សត្វនេះពោច្រើនពោណាមកធ្វើការបាំងស្គល់អោយនមោតាសាភិគវេតោរហន្តោសម្មាសម្ពុទ្ធេសនមោតាសាភិគវេតោរហន្តោសម្មាសម្ពុទ្ធេសនមោតាសាភិគវេតោតោសម្មាសម្ពុទ្ធេសអតីតធម្មយានកតាធម្មយបច្ចុប្បន្នធម្មយតីតរមណធម្មយានកតារមណធម្មយបច្ចុប្បន្នរមណធម្មយអច្ឆតាធម្មយវេទិធម្មយអច្ឆតវេទិធម្មយអច្ឆតារមណធម្មយវេទិរមណធម្មយអច្ឆតវេទិរមណធម្មយសនិទ្ធិសនសម្បត្តិធម្មយទេសនាបរិគ្គធម្មយទេសនាបរិគ្គធម្មយពីវិសតតិគមេតកធម្មសង្គនេបកណ្ណងនិយមសម្មតាំងអនិច្ចាវិបសង្ខារាបតវតោបច្ចេកវាអរញ្ញន្តេសង្វោបសមោសុខោអនិច្ចាសង្ខារាបតិភោបច្ឆេតវានរញ្ញន្តេសង្វោបសមោសុខោអនិច្ចាវិរសង្ខារាបតិភោបច្ឆេតវានរញ្ញន្តេសង្វោបសមោសុខោឥមង្គបង្គោចៃរងបិណ្ឌមតោសេនាសនង្គ្លៀនមហង្ផាបណន្តិថាចន្ទេកោបាឡោភាវោបច្ឆេតេកោចរងអេវង្គជ្រីចមៃចុចអាយុងបច្ឆេតេបាននិនងយថាវិរិហពរាបារិព្រិនសកងអេមីវេតោទិនងពេតនងកបតិតនវងហេបមេវេសមីចន្ទោសាពេវរសង្កបាចន្ទោបណ្ណរសោធម្មនិចោទិរសោធម្មសពិរយោវិវចន្ទោសាប្រោគុមនសមេទេវិតវន្តរយោសខៃទីកេកោវិយអភិវិយតសាលិសនិចំវុធិបចៃណោចតរោធម្មិវុធន្តិវណសុខំយេលាំសាទេវិកន្តវានិវេតយុងសាពេលោកមហេយេសតាជីវន្តហរហេតកាមនុញ្ញាភោជនាសាពេលផន្តរមេចេតសាទេសមោសានិគមេនពីវិរិយោបាទបងគីធ្វើបាបទៀតអើអោះអាឡាដូចឡាប់ខតអោះចាំមិនដល់ទៅព្រែយូទូបដល់ទៅផងទៅនេះដាក់បាច់ក្លិនពីដល់ណា